្មានអាណាងាប់ទេប្រហែលឯងនឹងឯងងាប់ហ៎មកឯងកុំនិយាយច្រើនខ្ញុំឲ្យមើល TikTok នេះមួយមកលឿនមកក្រែងមានកូនមុនចូលឆ្នាំនេះឯងចូលឆ្នាំនៅមួយអាទិត្យទៀតហ្នឹងហើយមកហេ5ថ្ងៃឯងមិនទាន់មានកូនទៀតឯងចូលឆ្នាំហើយនេះមិនកើតទេអានលលលលខៃបីដងតិចតិចមកឯងខ្ញុំទៅរួចមកទៅទៅរួច